គោរពនឹងជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃទី5 ខែ 3 ឆ្នាំ 2026 Channel លោកគ្រូមានលេខតម្រុយសម្រាប់បងប្អូនលេងកម្សាន្តទៀតហើយលោកគ្រូបានរៀបចំរួចជាស្រេចសម្រាប់បងប្អូនដែលចូលចិត្តការផ្ដល់តម្រុយឆ្នោតរបស់លោកគ្រូសម្រាប់បងប្អូនដែលទើបតែស្គាល់ Channel របស់លោកគ្រូសូមជួយចុចជាវឬ Subscribe និងចុចមេដៃឲ្យលោកគ្រូម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តតោះបងប្អូនកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់តម្រុយទាំងអស់គ្នា